កៃនាំមកជូនទស្សនាដោយបាទ The Pinto ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហេមិនបានទៅជាអញ្ចឹងហេតុអីហេតុអីហេតុអីទៅដកម៉ៃនេះនាងក៏ដឹងរឿងនេះដែរមែនទេដកម៉ៃចាលោកប្រធានខ្ញុំបានចូលមើលអ៊ីមែលដែលគេបញ្ជូនមកឲ្យតែណែគេលុបចោលកិច្ចសន្យាឲ្យយើងខាត់ចាណាប៉ាដនកូនកុំតាន់អាចឆ្លោតអីធម្មតាការរស់ស៊ីគឺវាតែងតែមានឧបសគ្គអញ្ចឹងហើយគ្មានការរស់ស៊ីណាដែលទៅដោយរលូននោះទេតែតែមានឧបសគ្គបែបនឹងហើយណាកូនតែសំខាន់ពេលដែលមានបញ្ហាកើតឡើងនេះយើងត្រូវតែនាំគ្នាប្រជុំគ្នាដោះស្រាយអើខ្ញុំដោះស្រាយយ៉ាងណាបើវានិយាយឆ្លើយចឹងនោះប៉ាដនអតិថិជនគឺយើងទុកដូចជាព្រះរបស់យើងគ្រាន់តែពាក្យសុំទោសវាមិនខាតអ្វីទេណាកូនយើងសុំទោសគេហើយយើងកែលម្អវាសាជាថ្មីទៅអឺដល់មកនាងមើលអ៊ីមែលប្រាប់ទៅខាងគេទៅណាហើយប្រាប់គេទៅថាយើងនឹងព្យាយាមកែលម្អគុណភាពទំនិញរបស់យើងហើយត្រូវធ្វើឲ្យបានកុំភ្លេចសុំទោសគេផងតែបើសិនជាខាងគេនៅតែរឹងរូសយើងចាត់ទុកថាជើងនេះយើងហ្វ្រីឲ្យគេទៅចុះណាចាស់លោកប្រធានតែបើសិនជាវគ្គក្រោយយើងកែប្រែទំនិញគុណភាពរបស់យើងត្រូវបានហើយអញ្ចឹងយើងគិតលក់ធម្មតាចាស់លោកប៉ាយើងខាត់ចាណាប៉ាអីបានមកគង់ទៅណាប៉ាយើងត្រូវតែចាប់អតិថិជននោះឲ្យជាប់ធ្វើត្បិតថាគណៈពេលនេះយើងខាត់បងច្រើនក៏ដោយប៉ុន្តែពេលក្រោយយើងប្រកាសជាចំណេញចង់ជិះទៅដល់លីណាម៉ាកូនដនមិនក៏កូនធ្វើបែបនេះដាក់ម៉េចកាលប៉ាឯងរស់ស៊ីដំបងមានឧបសគ្គលើនេះ10ដងទៅទៀតគាត់មិនធ្វើដូចឯងអញ្ចឹងទេគាត់គ្មានពេលគេងគិតតែពីរស់ស៊ីហើយចុះកូនឯងនេះគិតតែពីដើរលេងហើយការងារនោះទៅជាយ៉ាងណាតើមើលតើកុំសប្បាយចិត្តទេកូនចង់ទៅកៅកូនដនអ
កៃដេកមិនប្រណី